សួស្តីបងប្អូនទាំងគ្នាថ្ងៃនេះខ្ញុំមានលំហាត់ចំនួនកំភ្លេចយកមកកែបន្តទៀតដែលគេឲ្យសរសេរដែលចំនួនកំភ្លេចហ្នឹងជាទម្រង់តេកនមានសិតស្មើនឹង2បូកឬ3ដល់ e នេះជាវីដេអូទី5ហើយដែលខ្ញុំបានកែលំហាត់ចំនួនកំភ្លេចហ្នឹងអញ្ចឹងវីដេអូនេះមួយខ្ញុំមានដែលរបៀប2របៀបទី1ខ្ញុំទាញមេគុណ r ជាកតាកាលណាយើងទាញមេគុណ r ជាកតាពេលនោះខ្ញុំនឹងស្គាល់តម្លៃមុំហើយរបៀបមួយទៀតខ្ញុំនឹងរកតាមរូបមន្ត r ស្មើនឹងឬការ៉េនៃ a ការ៉េបូក b ការ៉េអញ្ចឹងខ្ញុំសូមដាក់ចម្លើយឥឡូវយើងមានទឹកស្មើនឹង2បូកឬ3ដល់ e អញ្ចឹងរបៀបទី1យើងមានទឹកស្មើនឹង2បូកឬ3ដល់ e អញ្ចឹងខ្ញុំសូមផ្ដុំ2បូកឬ3 z ស្មើនឹងកតាឲ្យ2បូកឬ3អញ្ចឹងខ្ញុំផ្ដុំវាមានន័យថាកន្លែង2បូកឬ3ជាចំនួនពិតជាផ្នែក A ហើយកន្លែងដក e នេះជាផ្នែក B នេះជាទម្រង់ពេជ្ជនិតអញ្ចឹងខ្ញុំទៅមើលទម្រង់ពេជ្ជនិតនៃតេកននេះទាំងអស់គ្នា z ស្មើនឹង a បូក be ហើយទម្រង់តេកនមាន z ស្មើនឹង r កតាកូអាល់ហ្វាបូក e សេនីអាល់ហ្វាហើយ r យើងបើចង់រក r r ស្មើឬការ៉េនៃ a ការ៉េបូក b ការ៉េបើចង់រកកូអាល់ហ្វានេះកូអាល់ហ្វាស្មើនឹង a លើ r សេនីអាល់ហ្វាស្មើនឹង b លើ r អញ្ចឹងយើងមើល a ទៅនេះមើលតាណាផ្នែក a តាណាផ្នែក b អាកន្លែងម្ដុំនេះជាផ្នែក a ព្រោះវាអត់ជាប់ជាមួយនឹង e ទេអាកន្លែងផ្នែក b នេះវាគឺស្មើដល់1នៅពីមុខ e អញ្ចឹងយើងខ្ញុំសូមសេបន្តទៀតអញ្ចឹងអាទៅនេះខ្ញុំអាចកន្លែងឬ3នេះខ្ញុំអាចគុណនឹង2ចែក2មិនបានខ្ញុំគុណ2ចែក2ព្រោះអីខ្ញុំគុណទៅដើម្បីដឹងតម្លៃមុំពិសេសណាមួយហើយខ្ញុំនឹងបំពាក់កូសលើវាអញ្ចឹងបន្តទៀតអាកន្លែង e នេះដូចគ្នា e នេះខ្ញុំគុណ2ចែក2កន្លែងនេះគុណ2ចែក2កន្លែង2នេះយើងអាចទាញកតាបានខ្ញុំសូមបន្តទៀត z ស្មើនឹង2កតាឲ្យ1បូកឬ3លើ2អញ្ចឹងខ្ញុំទាញ2នេះកតាត1បូកឬ3លើ2អានេះខ្ញុំដាក់ដែរអញ្ចឹងខ្ញុំសូមទាញបន្តទៀតអា2នេះដូចគ្នាអញ្ចឹងយើងទាញមកកតាទៀតមក z ស្មើនឹង2កតាឲ្យ1បូកឬ3លើ2ដក1លើ 2e អញ្ចឹងយើងមើលអាតម្លៃនេះអាតម្លៃខាងមុខយើងត្រូវពាក់កូសអាតម្លៃខាងក្រោយត្រូវពាក់ស៊ីនឲ្យចូលរូបមន្តនេះអញ្ចឹងកន្លែងឬ3លើ2ស្មើនឹងកូសផៃលើ6 1លើ2ស្មើនឹងស៊ីនផៃលើ6អញ្ចឹងសូមបន្តទៀត z ស្មើនឹង2កតាឲ្យ1បូកកូសផៃលើ6ដក e សេនីផៃលើ6អញ្ចឹងយើងទៅមើលរូបមន្តរបស់គ្នាអាកន្លែង1បូកកូសផៃលើ6យើងត្រូវបំលែងឲ្យចូលនៅសល់តែកូសឯងអាកន្លែងនេះស៊ីនក៏អញ្ចឹងដែរអញ្ចឹងអាពេលយើងឡើងតកូសវាអាទៅនេះវាជាប់កូសការ៉េប៉ុន្តែរូបមន្តយើងមានតកូសហើយអញ្ចឹងយើងមុខតែមានអ្វីទាញជាកតាមួយទៀតនៅសល់កូសតែឯងអញ្ចឹងយើងទៅមើលរូបមន្ត1បូកកូសអាល់ហ្វាស្មើនឹង2កូសការ៉េអាល់ហ្វាលើ2ហើយស៊ីនអាល់ហ្វាស្មើនឹង2កូសអាល់ហ្វាលើ2ស៊ីនអាល់ហ្វាលើ2កាលមុនខ្ញុំតាំងដោយ x ឥឡូវយើងដូរមកអាល់ហ្វាវិញក៏បានដែរកាលមុន x x យើងចំនួនដោយមុំទៅហើយអាកន្លែងនេះអាល់ហ្វាដូចគ្នាយើងគ្រាន់ចំនួនដោយមុំ x ហើយអាល់ហ្វាអាពេលខ្ញុំតាំងអញ្ចឹងដូចគ្នាអញ្ចឹងយើងគ្រាន់តែកន្លែង1បូកកូសអាល់ហ្វា1បូកកូសផៃលើ6នេះយើងគ្រាន់តែស្មើនឹង2កូសការ៉េអាល់ហ្វាវាគឺស្មើនឹងផៃលើ6អាល់ហ្វានេះស្មើនឹងផៃលើ6 ធ្វើមករបៀបទៀតអូខេយើងបន្តទៀតរបៀបទី2យើងរក r មកអញ្ចឹងអាកន្លែង2បូកឬ3នេះជាតួ a a ការ៉េអញ្ចឹងលើកវាជាការ៉េមកបូកនឹងដក1លើកជាការ៉េយើងមិនដាក់ដកក៏បានដែរព្រោះអីសញ្ញាដកលើកជាការ៉េនៅចេញសញ្ញាបូកដែរអញ្ចឹងយើងទូទាត់នឹងមកបានអីគេអានេះយើងលើកវាជាការ៉េចូលរូបមន្ត a ការ៉េបូក b ការ៉េស្មើនឹង a ការ៉េបូក2ដង ab បូក b ការ៉េអញ្ចឹង2 a ការ៉េនេះគឺ2 2លើកជាការ៉េ4 2ដង ab 2គុណ2 4ហើយ b យើង3អញ្ចឹងបាន4ឬ3បូកនឹង b ការ៉េ b វាឬ3លើកវាជាការ៉េទៅដាច់ឬសល់3ហើយ1នេះលើកជាការ៉េសល់1ដែរអញ្ចឹងយើងទូទាត់បន្តទៀត a ស្មើនឹងអញ្ចឹងទូទាត់អានេះមក4បូក3 7 7បូក1 4 7បូក1 8សំទោសហើយកន្លែង4នេះទុកដដែលអញ្ចឹងកន្លែងនេះមានមេគុណ8អញ្ចឹងយើងអាចទាញ4ជាកតានឹងស្មើតទៀតទាញមេគុណ4ជាកតាមកយើងបាន4កតាឲ្យ2បូកឬ3ប៉ុន្តែអា4ហ្នឹងយើងចេញពីរឹសនេះមួយនៅសល់2យើងទាញមេគុណទាញ2យើងចេញមកក្រៅរឹសដោយសារយើងទាញមេគុណ4ជាកតាអញ្ចឹងនៅសល់មុខតែ2បូកនឹងឬ3អញ្ចឹងអាកន្លែង4ហ្នឹងយើងសម្រួលមួយរឹសនេះដាច់អស់ហើយនៅសល់2ចេញមកក្រៅអញ្ចឹងអាតានេះដូចគ្នាដែរយើងមើលអាតានេះមុនដែរអញ្ចឹងយើងត្រូវចែក2គុណវា2ដូចដើមមកដល់ទៀតអានេះគុណ2ចែក2ដូចដើមដើម្បីចូលរូបមន្តព្រោះអីតម្លៃនេះយើងមិនអាចចេញពីរឹសបានទេយើងស្មើតទៀតមកហើយទាញ2ចេញមកក្រៅអញ្ចឹងអានេះទាញ2ចេញមកក្រៅសល់1បូកឬ3លើ2ហើយស្មើតទៀតអញ្ចឹងឲ្យយើងចូលរូបមន្តដូចមុនដែរអញ្ចឹងយើងបាននេះគេរូបមន្តនេះដែរអញ្ចឹងបាន2កតាឲ្យ2កុសផៃលើ12អញ្ចឹងអា2នេះគុណ2បាន4 4បញ្ចេញពីរឹសបាន2 2គុណ2 4អញ្ចឹងអាកុសការ៉េផៃលើ12យើងសម្រួលរឹសនៅសល់កុសផៃលើ12ការ៉េនេះសម្រួលមួយរឹសអស់1អញ្ចឹងយើងបានអីគេនេះមកបន្តទៀតយើងសម្រួលមកអា4នេះចេញពីរឹសបាន2 2គុណ2 4ហើយកុសផៃលើ12អញ្ចឹង model យើង R ឃើញប៉ុណ្ណឹងហើយអញ្ចឹងយើងដូច model នេះអត់អញ្ចឹងដូចគ្នាអញ្ចឹងយើងរកកុសអាល់ហ្វាស្មើនឹង A លើ R A យើងនេះ R យើង4កុសផៃលើ12អញ្ចឹងយើងស្មើមក2បូកឬ3លើ4កុសផៃលើ12អញ្ចឹងអាកន្លែង2នេះវាដូចអាកន្លែងទៅនេះដែរអញ្ចឹងយើងធ្វើដូចមុនដែរទៅយើងស្មើនឹងទាញ2កតាទៀតអញ្ចឹងអាទៅនេះបាន1បូកកុសផៃលើ6អញ្ចឹងអាកន្លែងនេះមិនបានបាត់មេគុណ4ដោយសារ2សម្រួល9និងសល់2នៅក្រោមអញ្ចឹង1បូកកុសផៃលើ6លើ1បូកលើ1សំទោស1បូកកុសផៃលើ6ចែកនឹង2កុសផៃលើ12អញ្ចឹងអានេះចូលរួមមុនដូចមុនដែរអញ្ចឹងបាន2ដងកុសការ៉េផៃលើ12អាតានេះយើងចែក2កុសផៃលើ12អញ្ចឹងអាការ៉េនេះសម្រួលមកក្រោមអក្សរកុសផៃលើ12 2សម្រួល2អស់អញ្ចឹងកាលណាយើងស្គាល់តម្លៃមុំរបស់កុសចំពោះទម្រង់តេកោណមាត្រមុំស៊ីននៃកុសត្រូវស្មើគ្នាបើយើងស្គាល់តម្លៃមុំកុសហើយយើងទាញយកមកទៅសិតស្មើនឹង4កុសផៃលើ12កតាកុសដកផៃលើ12បូកអ៊ីសនីផៃលើ12អញ្ចឹងកន្លែងនេះកុសផៃលើ12អញ្ចឹងយើងសេចូលទម្រង់នេះមកដោយសារសញ្ញាដកនៅទីនេះយើងសេទៅបានដែល4កុសផៃលើ12កតាឲ្យទៅនេះដូចអានេះដល់ពេលយើងក៏សេអាតាហ្នឹងទៅយើងស្គាល់តម្លៃកុសយើងដឹងតម្លៃស៊ីនដែរអញ្ចឹងដល់ពេលយើងសេមកបានដូចគ្នាចម្លើយបានប៉ុណ្ណេះឬក៏យើងចង់រកតម្លៃមុំស៊ីនយើងរកតាមនេះស៊ីនការ៉េអាល់ហ្វាបូកកុសការ៉េអាល់ហ្វាស្មើ1ទាញរកស៊ីនអាល់ហ្វាស្មើនឹង1ដកកុសការ៉េអាល់ហ្វាអញ្ចឹងបើយើងស្គាល់កុសនេះយើងអាចទាញរកស៊ីនឃើញយើងលើកវាជាការ៉េរួចចេញពីរឹសទៅវានឹងបានតម្លៃស៊ីនផៃលើ12ហើយអាតម្លៃនេះគឺតែសញ្ញាដកនៅមុខយើងដាក់សញ្ញាដកក្នុងមុំនេះអញ្ចឹងវីដេអូនេះមួយហើយចប់ហើយសរសេរចំនួន complex ខាងក្រោមហ្នឹងទៅជាទម្រង់តេកោណមាត្រ z ស្មើនឹង1បូក ស៊ីនីសអាល់ហ្វាបូក e កុសអាល់ហ្វាចែកនឹង1បូកស៊ីនីសអាល់ហ្វាដក e កុសអាល់ហ្វាអញ្ចឹងខ្ញុំសូមដាក់ចម្លើយចម្លើយយើងសរសេរវាជាទម្រង់អេកោណមាត្រ អញ្ចឹងយើងមាន z ស្មើនឹង1បូកនឹង sin alpha បូក e កូ alpha អញ្ចឹងខ្ញុំសូមប្រាប់រូបមន្តពីរសំខាន់បងប្អូនសម្រាប់បងប្អូនទាំងគ្នាសម្រាប់ដោះស្រាយវាដោយសារកន្លែង1បូក sin នេះយើងអត់មានរូបមន្តទេយើងធ្វើមិនបំលែងឲ្យចូលកុសវិញព្រោះអីយើងធ្លាប់ជួបរូបមន្តកុសហើយហើយកន្លែង e កុស alpha ដោយសារកន្លែងទីតាំង e ហ្នឹងវាត្រូវតែមាន sin វាអាចអត់អាចមានកុសទេអញ្ចឹងយើងត្រូវបំលែងដែរបំលែងវាទៅ sin វិញអាក្រោមដូចគ្នាវាខុសតែសញ្ញាបំលែងអាលើមិនអាក្រោមអញ្ចឹងបំលែងមកអញ្ចឹងខ្ញុំឲ្យរូបមន្ត sin alpha ស្មើនឹងកុសកតាផៃលើ2ដល់ alpha កុស alpha ស្មើនឹង sin កតាផៃលើ2ដល់ alpha ហើយ z យើងដឹងថា z ជាទម្រង់តកោណនេះស្មើនឹង a កតាកុស alpha បូក e sin alpha អញ្ចឹងយើងធ្វើម៉េចពេលយើងធ្វើចម្លើយចុងក្រោយវាជាប់ model a ហើយនឹង argument alpha វាចូលជាទម្រង់ចាអញ្ចឹងដោយសារយើង z យើងធម្មតាយើងធ្លាប់ជួប complex ចំនួន complex ចែកគ្នាយើងមានតែផ្នែកដែល a កូ alpha បូក e sin alpha ប៉ុន្តែវាអានេះវាជាប់1បូក sin ផងអីផងអញ្ចឹងយើងធ្វើម៉េចបំលែងឲ្យចូលរៀងនេះយើងអាចចែកគ្នាបានអញ្ចឹងខ្ញុំសូមបំលែងអាកន្លែង sin alpha ទៅកុសកតាផៃលើ2ដល់ alpha ហើយកុស alpha ក៏អញ្ចឹងដែរយើងបំលែងមក sin កតាផៃលើ2ដល់ alpha អាលើបំលែងមិនអាក្រោមបំលែងអញ្ចឹងខុសសញ្ញាសញ្ញាចាំយើងបំលែងក្រោយទៀតអូខេអញ្ចឹងខ្ញុំសូមបំលែងកន្លែង sin alpha ស្មើនឹងកុសកតាផៃលើ2ដល់ alpha ហើយកន្លែងកុស alpha ទៅនេះស្មើនឹង sin កតាផៃលើ2ដល់ alpha អានេះកន្លែង sin alpha យើងបំលែងកុសកតាផៃលើ2ដល់ alpha អាលើបំលែងមិនក្រោមបំលែងអញ្ចឹងបន្តមកទៀតខ្ញុំសូមដែលតម្រូវភាគបែងវាដោយសារផៃលើ2យើងតម្រូវភាគបែងមកដើម្បីភាគបែងស្មើគ្នាអញ្ចឹងបានតម្រូវមកបានផៃដក2 alpha វាយើងគុណចម្រាស់ទៅតទៀតស្មើនឹង1បូកកុសកតាផៃដក2 alpha លើ2យើងតម្រូវភាគបែងមកបានអញ្ចឹងហើយអានេះតម្រូវមិនអានេះតម្រូវអញ្ចឹងអានេះដូចគ្នាអាក្រោមតម្រូវដូចគ្នាដែរហើយបន្តមកទៀតយើងទៅមើលរូបមន្តអាកន្លែង1បូកនឹងកុស alpha អញ្ចឹងអា1បូកកុស alpha មិនមែនបូក alpha នេះណាខ្ញុំចាប់ទុកថាម្ដុំនេះជា alpha ថ្មីអានេះក៏ដូចគ្នាអញ្ចឹងយើងទៅមើលរូបមន្តរបស់គ្នា1បូកកុស alpha ស្មើនឹង2កុសការ៉េ alpha លើ2អញ្ចឹង sin alpha ស្មើនឹង2 sin alpha លើ2កុស alpha លើ2អញ្ចឹងយើងគ្រាន់តែចំនួនរូបមន្តនេះបញ្ចូលមកកន្លែង1បូកនេះខ្ញុំមិញខ្ញុំចាប់វាមកដុំដើម្បីចូលរូបមន្តហ្នឹងអាកន្លែងក្រោមដូចគ្នាអញ្ចឹងយើងគ្រាន់ជួសជំនួសចូលមកស្មើនឹង2កុសការ៉េផៃកតាឲ្យផៃដក2 alpha លើ4ដោយសារយើងចែកជា2អញ្ចឹង2នេះតម្លាក់ភាគ3រួមមក2គុណ2 4ហ្នឹងអានេះដូចគ្នាដែរអាតែនេះមេគុណ2យើងមើលតាមរូបមន្តនេះមកអានេះដូចគ្នាអាលើមិនអាក្រោមអញ្ចឹងយើងដោយសារយើងទៅនេះមានកុសការ៉េហើយតែនេះមានកុសអញ្ចឹងយើងអាចទាញកុសជាកតាបានហើយធ្នូវាដូចគ្នាឬក៏មុំនឹងហើយមេគុណ2ក៏យើងអាចចាប់ជាកតាបានដែរព្រោះវាដូចគ្នាអាក្រោមដូចគ្នាយើងមានកុសយើងអាចទាញជាកតាដូចគ្នាហើយមេគុណ2ជាទាញជាកតាដូចគ្នាបន្តទៀតយើងទាញមក2កុសកតាផៃដក2 alpha លើ4កន្លែងម្ដុំនេះយើងទាញនៅសល់ប៉ុណ្ណឹងហើយអាក្រោមនេះយើងទាញអញ្ចឹងដែរដោយសារតែនេះខុសសញ្ញាទេអញ្ចឹងដោយសារតែនេះយើងទាញទៅយើងអាចសម្រួលបានអញ្ចឹងខ្ញុំឲ្យលក្ខខណ្ឌតិចទៅជាធម្មតាផលចែកយើងសម្រួលទៅវាមិនអាចសូន្យទេអញ្ចឹងយើងគ្រាន់ឲ្យលក្ខខណ្ឌនេះផ្ទុយពីសូន្យមកបានហើយអាលក្ខខណ្ឌនេះអញ្ចឹងបន្តទៀតយើងសម្រួលទៅវាអានេះមិនបានមួយច្រើនអញ្ចឹងនៅសល់តែម្ដុំនេះអូខេបន្តទៀតអញ្ចឹងយើងសល់អានេះអញ្ចឹងដោយសារតែចំនួន complex យើងចែកគ្នាបានលុះត្រាតែអាតែនេះបូកអាតែនេះបូកអាលើក៏បូកដែរអញ្ចឹងយើងអាចដែលទាញឬក៏ធ្វើផលចែកចំនួន complex បានអញ្ចឹងយើងត្រូវបំលែងវាអញ្ចឹងយើងគ្រាន់តែមើលទៅនេះយើងដឹងថាអាក្រោមនេះយើងដឹងថាវានៅកត្រង់ទី4ហើយព្រោះអីកន្លែងផ្នែក sin វាអវិជ្ជមានអញ្ចឹងយើងបំលែងទៅកត្រង់ទី4យើងប្រើមុំកុសកតាដក alpha អញ្ចឹងវាស្មើនឹងកុស alpha នេះវិញ sin ក៏ដូចគ្នាដែរដក sin alpha ស្មើនឹង sin កតាដក alpha យើងគ្រាន់ម្លែងចឹងមក alpha យើងខ្ញុំចាប់ទុកអាទាំងអស់នេះជា alpha ថ្មីវាមិនមែន alpha កន្លែងមេគុណ2នេះណាអញ្ចឹងសូមបន្តទៀតអញ្ចឹងខ្ញុំម្លែងទៅហ្នឹងដោយសារតែយើងមានរូបមន្តនេះកូ alpha ស្មើនឹងកូកតាដក alpha ដក sin alpha ស្មើនឹង sin កតាដក alpha យើងគ្រាន់តែជំនួសសញ្ញាដកនៅកន្លែងទៅហ្នឹងមកបន្ទាប់មកយើងគុណសញ្ញាបញ្ចូលអាលើយើងទុកដដែលអញ្ចឹងអាលើដោយសារអីអានេះខ្ញុំសូមផ្ដាច់ភាគបែងរួមអញ្ចឹងយើងផ្ដាច់ភាគបែងមកផៃលើ4ដក2ផៃសំទោសផៃលើ4ដកនឹង2 alpha លើ4អញ្ចឹងយើងផ្ដាច់ចេះមកហើយអាក្រមយើងគុណបញ្ចូលបន្ទាប់ពីគុណបញ្ចូលយើងផ្ដាច់បានដូចគ្នាអានេះសញ្ញាដកយើងគុណបញ្ចូលមកហើយយើងផ្ដាច់ភាគបែងដូចគ្នាដែរអូខេឥឡូវយើងអាចចូលទម្រង់តេកោណមាត្រចែកគ្នាហើយឬក៏ផលចែកទម្រង់តេកោណមាត្រហ្នឹងអញ្ចឹងយើងយក model វាចែកគ្នាអាគុយម៉ងដកគ្នាដោយសារអានេះមាន model មួយអញ្ចឹង1ចែក1បាន1ដែរទេហើយ alpha ដក beta អញ្ចឹង alpha យើងអាម្ដុំលើ beta ក្រោមនេះអញ្ចឹងយកមកដកគ្នាអញ្ចឹងសូមបន្តទៀតសិតស្មើនឹងកូកតាឲ្យផៃលើ4ដកនឹង2 alpha លើ4ដកសញ្ញាដកនេះជារូបមន្តអញ្ចឹងយើងអាក្រោមនេះយើងដាក់មួយកតាចាំយើងគុណសញ្ញាបញ្ចូលក្រោយអានេះដូចគ្នាអូខេឥឡូវយើងគុណសញ្ញាបញ្ចូលមកសិតស្មើនឹងកូកតាផៃលើ4ដក2 alpha លើ4បូកនឹងផៃលើ4ដក2 alpha លើ4អញ្ចឹងយើងគុណបញ្ចូលមកដកគុណដកបូកហើយដកគុណបូកដកអាកន្លែងផ្នែកកុសមិនអាស៊ីនអញ្ចឹងហើយអញ្ចឹងយើងចាំយើងទូទាត់មកផៃលើ4បូកផៃលើ4បាន2ផៃលើ4ផៃលើ4 2ផៃលើ4សម្រួលទៅយើងបានផៃលើ2ហើយហើយអាដក2 alpha ដក2 alpha លើ4នេះអាកន្លែងនេះយើងទូទាត់ទៅបាន alpha ព្រោះអីយើងបើយើងសម្រួលអានេះចោលអានេះចោលមិនសល់ alpha លើ2ដក alpha លើ2អញ្ចឹងដក2 alpha លើ2អញ្ចឹងយើងសល់ដក alpha អញ្ចឹងចំនួន complex យើងកែចប់ហើយអញ្ចឹងទម្រង់យើងកែបានជាទម្រង់តេកោណមាត្រហើយអូខេឥឡូវខ្ញុំសូមសំណូមពរមួយឲ្យបងប្អូនជួយ Subscribe Channel ម្នាក់មួយដើម្បីតាមដានវីដេអូថ្មីៗបន្តទៀតហើយណាមួយដើម្បីផ្ដល់កម្លាំងចិត្តឲ្យខ្ញុំធ្វើវីដេអូថ្មីៗដូចជាមេរៀនរូបវិទ្យាមេរៀនរេស្តង់មេរៀនចរន្តឆ្លាស់ជាដើមហើយមេរៀន limit ក៏ខ្ញុំធ្វើអន្តេក្រាលក៏ខ្ញុំធ្វើដែរប៉ុន្តែដោយសារខ្ញុំជាប់រវល់រៀនដែរអញ្ចឹងទៅខ្ញុំអាចឆ្លៀតពេលបានបន្តិចបន្តួចប៉ុណ្ណោះអូខេអញ្ចឹងសូមអរគុណចំពោះការទស្សនាកុំភ្លេចជួយ Subscribe ខ្ញុំនិយាយម្ដងទៀតជួបគ្នានៅវីដេអូក្រោយ។